អសួស្តីមិត្តអស់គ្នាស្វាគមន៍ជាថ្មីមកកានឆានែលខ្ញុំបាទពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube បាទដូចជាអ្វីខ្ញុំបាននិយាយពីមុនអញ្ចឹងគឺបើសិនជាអរគ្នាចង់រៀនពី YouTube ហើយយល់ច្បាស់សូមចូលទៅកាន់ playlist ណាចូលទៅកាន់ playlist ហើយអរគ្នាចូលទៅកាន់ channel ខ្ញុំហើយសូមវាយឈ្មោះខ្ញុំមកដុល្លារហីឬហីដុល្លារក៏បានដែរហើយអរគ្នានឹងឃើញនៅ playlist ចំពោះYouTube ណាអរគ្នាណារៀនតាម playlist ទី1ទី2ទី3អញ្ចឹងមកបើសិនជាចង់វាយ CC យល់អរគ្នាចូល YC CC យល់មកចំពោះមានថា app របស់ទូរស័ព្ទណាខ្ញុំបង្កើតវាដាច់តែឯងចំពោះ copyright នរនេះអាចសិក្សានៅក្នុង playlist copyright គឺអ្វីដែល copyright ខ្ញុំនឹងបាត់ដាក់ក្នុងហ្នឹងហើយទីទៀតខ្ញុំនឹងបង្កើតមួយទៀតពាក់ព័ន្ធនឹងគោលការណ៍ YouTube តែម្ដងបង្កើតវាមួយ playlist ផ្សេងដាច់តែឯងដើម្បីងាយស្រួលអ្នកនរនេះសិក្សាអំពីគោលការណ៍ហើយនេះគឺជាមេរៀនទី1ពាក់ព័ន្ធនឹង YouTube មុនពេលធ្វើនិងក្រោយពេលធ្វើដែលពេលចាប់ដើមទៅកុំឲ្យវាបរាជ័យគឺជាមានចំនួនគឺមានតបងមកគឺជាជំនួយក្នុងការគិតណាបន្តមកទៀតទើបមានមេរៀនពាក់ព័ន្ធ YouTube ហើយចំពោះ part ទី2គឺលក្ខណៈ increase view តែម្ដងរបៀប grow view ក៏របៀប subscribe ដែរគឺនេះគឺជាត្រង់ដែលជាការចែករំលែកក៏ដូចជាទ្រឹស្ដីមួយដែលអ្នកនរគួរតែធ្វើនិងរបៀបធ្វើប៉ុន្តែអ្វីដែលសំខាន់នោះគឺវីដេអូរបស់អ្នកនរផ្ទាល់ដែរទោះបីអ្នកនរធ្វើវីដេអូល្អហើយប៉ុន្តែអ្នកនរអាចរកក៏ពិបាកដែរប៉ុន្តែមួយទៀតវីដេអូអ្នកនរនឹងអត់សូវល្អទេប៉ុន្តែអ្នកនរចេះរបៀបរកអាហ្នឹងក៏វាបានដែរហើយពេលខ្លះអ្នកនរគិតថាអត់ចេះរកក៏បានវីដេអូមិននឹងដាក់ take យ៉ាងម៉េច content យ៉ាងម៉េចប៉ុន្តែវីដេអូហ្នឹងមើលទៅមនុស្សចូលចិត្តមើលតែម្ដងអញ្ចឹងវាអាអ្នកមើលមានថាការទទួលការពេញនិយមទៅតាមនឹងដែរអ្នកនរណាមិនមែនថាចេះទ្រឹស្ដីហើយធ្វើតាមហើយវាអាចផ្ទុះទេពេលខ្លះវីដេអូហ្នឹងអ្នកខ្លះថាអូវីដេអូនេះមិនបាច់ធ្វើទេគឺផ្ទុះឯងរឿងអីវាមិនផ្ទុះបើសិនជាបើសិនព្រោះថាហ្គេមអញ្ចឹងហ្គេម PUBG ណ៎ណាមិនស្គាល់ PUBG អញ្ចឹងវាអាចរុញទៅតាមនឹងដែរអ្នកនរនឹងដាក់ឈ្មោះថា PUBG game អញ្ចឹងអា PUBG ហ្នឹងវាចូល keyword ដែលល្បីបាត់ហើយដូច Mobile Legend អញ្ចឹង Mobile Legend ម្នាក់លេងទៅ Mobile Legend ទេអញ្ចឹង channel យើងទើបតែបង្កើតហ្នឹងក៏ចាប់ដើមទាញទៅតាមនឹងដែរព្រោះ keyword របស់គេនេះល្អស្រាប់ហើយអញ្ចឹងអ្នកខ្លះអួតថាអូខ្ញុំមិនបាច់ដាក់ tag មិនបាច់ដាក់ description ក៏ rank ដែរបាទ rank ដោយសារឈ្មោះ title អ្នកនរនេះហ្នឹងអើដាក់ថាលេង Mobile Legend ឧទាហរណ៍ណាឬក៏ PUBG អ្នកឃើញដាក់ចំណងជើងផ្សេងមើលកុំឲ្យមានពាក្យហ្នឹងមើលខ្ញុំធានាគ្មានរាំងតាកើទេវីដេអូហ្នឹងដោយសារវា title ចំណងជើងរបស់អ្នកនរហ្នឹងគឺល្បីស្រាប់ហើយអញ្ចឹងវាទៅតាមនឹងទៅដែរវារាំងទៅជាមួយអ្នកនរហ្នឹងហើយលេងតែឯងមិនដែរសៀអ្នកនរជុកជឿចោះគ្មានរាំងតាកើទេបើសិនដាក់ចំណងជើងខុសទេតែឯងហ្នឹងទៅអូខេបាទនេះខ្ញុំមិនថាឲ្យអ្នកនរឬក៏មិនមែនថាអួតអ្នកខ្លះខ្ញុំឃើញអ្នកខ្លះអួតតែម្ដងលេងហ្នឹងទៅថាមិនដាក់ tag មិនដាក់ description មិនដាក់អីក៏បានដែរគឺវីដេអូខ្ញុំរាំងខ្លួនឯងបាទរាំងឯងថាវាជា keyword ដែលល្បីស្រាប់បាទនេះគ្រាន់តែពេលខ្លះយើងក៏អំនួតពេកក្នុងការធ្វើណាវាអាចនឹងបាក់ទៅវិញអញ្ចឹងដូចគ្នាដែរ YouTube ខ្ញុំមិនមែនថាខ្ញុំវាអស្ចារ្យទេគ្រាន់តែខ្ញុំចែកបទពិសោធន៍ឬខ្ញុំទៅមុនតែប៉ុណ្្នឹងខ្ញុំគ្រាន់តែចែករំលែកគឺកុំឲ្យអ្នកខ្លះដើរទៅផង់ដងអញ្ចឹងណាយើងដើរទៅផ្លូវនោះអូមានផ្លូវនោះមានបញ្ហាយើងកុំទៅអូខេតែប៉ុណ្្នឹងទេតែជោគជ័យឬមិនជោគជ័យអាស្រ័យលើវីដេអូអ្នកខ្ញុំរៀងខ្លួនហើយពាក់ព័ន្ធបញ្ហាឡើយនេះណាអ្នកខ្ញុំណាអូខេតោះឥឡូវយើងចូលទៅកាន់មេរៀនថ្មីជាមួយនឹង content ថ្មីទើបតែខ្ញុំទើបតែផុសអានពីរទេពាក់ព័ន្ធនឹង kit content ណាទី1គឺបញ្ចូលពាក់ព័ន្ធខ្លីៗជាមួយ content kit តាមទីគឺខ្ញុំ update time បន្តិចជាមួយ content kit ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញមួយទៀតពាក់ព័ន្ធនឹង kit content ដែរប៉ុន្តែខ្ញុំបង្ហាញ email ថ្មីពី YouTube កាលពីថ្ងៃ14ណាបងប្អូនពេលខ្លះអាចទទួលបានមុនខ្ញុំឬក៏ក្រោយខ្ញុំក៏អាចថាបានចឹងនេះ important change coming on YouTube you need to action take action ចឹងគេត្រូវតម្រូវឲ្យយើងធ្វើសកម្មភាពតែម្ដងណាវាថាសំខាន់មែនតើបងប្អូនត្រូវតែធ្វើនេះ important change that make a page your monetization ចឹងបើសិនជាយើងអត់មាន activity ទេវាអាចប៉ះពាល់ជាមួយនឹងប្រតិកម្មរបស់យើងណាវាអាចនឹងដបនិច្ចកម្មឬក៏អាចបិទនិច្ចកម្មឬក៏អាច postpone និច្ចកម្មវាអាចថាឲ្យយើង under review ម្ដងទៀតត្រួតពិនិត្យ channel ហើយយើងអាចធ្វើការស្នើសុំម្ដងទៀតក៏ថាបានអញ្ចឹងវាឲ្យ action គឺมันអាចនៅស្ងៀមបានទេចំពោះបញ្ហា kit content ទោះបីយើងមិនមែនធ្វើ kit content ក៏ដោយប៉ុន្តែក៏យើងត្រូវតែ action ជាមួយវាដែរក៏ត្រូវតែកែប្រែ channel យើងដែរអូខេមាន2ករណីទី1ករណីរបស់នេះគឺធ្វើ kit content យើងត្រូវតែបដូរ channel របស់ sitting ហ្នឹងទៅជា kit content 100% ត្រូវតែបដូរអត់ដូរអត់បានទេទោះបីជាអ្នកនរ
ធ្វើវីដេអូសម្ដីខិតមិនដែរអ្នកនរហេតុជ្រើសថាខ្ញុំមិនមែនខិតក៏អត់បានដែរកន្លែងហ្នឹងអូខេ 99% ខ្ញុំថាអត់បានទេព្រោះគេចេញច្បាប់មកគេត្រូវតែធ្វើអញ្ចឹងអញ្ចឹងបើសិនអ្នកជ្រើសថាអ្នកនរធ្វើវីដេអូវាខិតប៉ុន្តែអ្នកនរដាក់ content ហ្នឹងអាកន្លែង channel setting នេះកន្លែងនេះយើងទៅកាន់ទៅជា studio beta មកហើយនៅនេះទៅកាទៅដោទៅកន្លែងអា channel setting ហ្នឹងនេះsetting ហ្នឹងនេះនៅកន្លែង channel នេះហើយកន្លែង setting នេះអូខេ channel setting ឧទាហរណ៍ថាវីដេអូរបស់អ្នកនេះសិតតែធ្វើពីក្មេងទាំងអស់លេងបកវីឡឬក៏លេងថយខិតផ្សងខិតទាំងអស់ប៉ុន្តែអ្នកនេះជ្រើសកន្លែងនេះអញ្ចឹងបើធ្វើអញ្ចឹងដដែល YouTube បង្កើតមកធ្វើអីច្បាប់ថ្មីអញ្ចឹងគេតម្រូវឲ្យយើងដាក់ channel របស់យើងទៅជា channel for kids តែម្ដងណាដើម្បីធ្វើ channel យើងទៅជា kids អញ្ចឹងគេនឹងរុញវីដេអូយើងទៅជា YouTube kids អញ្ចឹងយើងផុសធម្មតាហ្នឹងទៅប៉ុន្តែអ្វីដែលគេមើលនោះគឺតើតា YouTube Kids អាចមើលវីដេអូនឹងបានឬក៏អាចមានវិជ្ជាកម្មតែបើយើងមើលធម្មតាទេគឺគេនឹងធ្វើការដកអំណាចកម្មមួយចំនួនចេញអញ្ចឹងធ្វើយើងខាតវិញទេបើសិនជា channel យើង kids ដដែលយើងដាក់ kids ទៅតែបើសិនជា channel យើងមិនមែន kids សូមដាក់ឡើងនេះណាចង់មិនចង់អ្នកនរនេះទៅតែដោដែរទៅតែដោបើសិនជាមិនមែន kids ទេសូមដាក់ឡើងនេះអូខេបើសិនជាដាក់ I want to review this thing every video អញ្ចឹងនៅពេលដែលយើងផុសទៅយើងយឺឲ្យសួររហូតយក kids ឬមិនយក kids kids ឬមិនយក kids អញ្ចឹងវាសាំពេកយើងធុញដែរណាអញ្ចឹងយើងដាក់មក channel ហ្នឹងទៅមូតែម្ដងថាមិនមែនជារបស់ kids ទេអូខេនឹងតនេះឡើងហ្នឹងខ្ញុំបញ្ជាក់ឡើងវិញណាតោះឥឡូវយើងចូលទៅមើលការប្រែប្រួលអញ្ចឹងគេឲ្យយើងអាននេះអាននេះអានទៀតអញ្ចឹងមិនថាចាប់ផ្ដើមពីថ្ងៃនេះអ្នកធ្វើ YouTube ទាំងអស់ត្រូវតែនេះនេះអូនទៅតែប្រាប់គេបើសិនជាយើងធ្វើពីខិតណាអូខេដើម្បីកុំឲ្យវាខុសគោលការណ៍របស់ច្បាប់ពីសហរដ្ឋអាមេរិកនេះ COPPA នេះអញ្ចឹងគឺជាច្បាប់របស់គេអាមេរិកដែលបង្កើតអញ្ចឹងមានថា depend on depending មានថាអាស្រ័យទៅលើចំនួនវីដេអូរបស់អ្នកនរគ្នាណា content ក្នុង channel របស់អ្នកនរគ្នាហ្នឹងអញ្ចឹងដូចខ្ញុំប្រាប់ចឹងគឺបើសិនជា content វីដេអូយើងជា kit ច្រើនជាងគាត់ថា 80% ជា kit អញ្ចឹងយើងត្រូវតែជ្រើសរើស kit ហីតែ 80% ជាមិនមែនជា kit សូមជ្រើសឡើងនេះដូចខ្ញុំអញ្ចឹង channel របស់ខ្ញុំមាន playlist អូខេសំទោសខ្ញុំមាន playlist ប៉ុន្តែក៏ខ្ញុំមាន playlist ចំពោះ kit ដែរចូល dashboard មកហើយយើងសំទោសណាខ្ញុំបង្ហាញជាក់ស្ដែងអ្នកនរមើលដើម្បីបញ្ចូលអ្នកនរយើងចូលទៅកាន់ playlist អ្នកនរឃើញវីដេអូខ្ញុំធ្វើដើម្បី kit ដែរណាមាន play kit នេះនេះ playlist ខាងក្រោមហ្នឹងគឺខ្ញុំមាន kit នេះអញ្ចឹងមានរហូតដល់60វីដេអូអញ្ចឹងក្នុងចំណោម600វីដេអូជាងហ្នឹងខ្ញុំមាន60វីដេអូទេចំពោះ kit អញ្ចឹងគឺ channel ខ្ញុំមិនមែនចូលទៅ kit ទេអ្នកនរអញ្ចឹងខ្ញុំត្រូវតែជ្រើសរើសកន្លែង setting ហ្នឹង channel setting ហ្នឹងត្រូវតែខ្ញុំថា no មានថាធ្វើ channel ខ្ញុំកុំឲ្យទៅជា channel kid អញ្ចឹងអ្នកដែលមើលរបស់ខ្ញុំហ្នឹងគឺត្រូវតែលើ18ឆ្នាំទើបអាចមើល channel ខ្ញុំបានទោះបីជាវីដេអូខ្ញុំមាន kid ក៏ដោយតរតែ18ឆ្នាំឡើងលើទើបអាចមើលបានអូខេហើយក៏ខ្ញុំមិនទាន់ដឹងច្បាស់ 100% ដែរថាវាប្រែប្រួលមកទៀតអញ្ចឹងយើងតាមដានអរគ្នាប៉ុន្តែគ្រាន់តែឥឡូវគេធ្វើ update រហូតគេស្ញើ email មករហូតចំពោះ content kit ហ្នឹងអញ្ចឹងគេឲ្យថាអាស្រ័យលើចំនួនវីដេអូរបស់យើងបើសិនជាវីដេអូ kit យើងច្រើនសូមទៅដាក់ kit បើសិនជាអត់ទេយើងដាក់ audience របស់យើងហ្នឹងគឺលើស18ឆ្នាំទៅអាចធ្វើបានហើយដូចគ្នាដែរចំពោះនៅក្នុងវីដេអូរបស់យើងណាមាន2អ្នកចំពោះអ្នកទាំងអស់គ្នាគឺធ្វើការផ្លាស់ប្ដូរទី1យើងអាចទៅ edit នៅក្នុងវីដេអូរបស់យើងចំពោះ channel យើងទាំងមូលនេះយើងចូលទៅកាន់វីដេអូមកអ្នកនេះអាចជ្រើសរើសមានច្រើនវិធីសាស្ត្រណាដែលធ្វើការផ្លាស់ប្ដូរ content kit ហ្នឹងទី1អ្នកនេះអាច select ទាំងអស់នេះ select ទាំងអស់ប៉ុន្តែយើងធ្វើគ្រប់វីដេអូទាំងអស់អញ្ចឹងវាអាចចំណាយពេលយូរដល់អ្នកទាំងអស់គ្នាចា៎នេះគាត់ខ្ញុំបង្ហាញទេការផ្លាស់ប្ដូរ audience ណានេះវាកន្លែងនេះវាយើង select ទៅវាចេញកន្លែងនេះedit នេះអញ្ចឹងវា select មកមាន audience ណានេះសម្រាប់ audience audience នឹងគេហៅថាអ្នក subscriber ឬក៏អ្នកចូលទស្សនាតាម YouTube ហ្នឹងអញ្ចឹងយើងត្រូវ select នេះបើសិនជាវីដេអូសម្រាប់ kid យើងត្រូវដាក់ kid តែអត់ទេដាក់ថា no it's not for kid អញ្ចឹងយើងធ្វើការ sell មកតែប៉ុណ្្នឹងឯងអានេះគឺអា age នេះគឺកំណត់ខ្លួនឯងអញ្ចឹងមានថាបើសិនជាវីដេអូនោះមិនមែន kid គឺគ្រប់ក្រោម18ឆ្នាំឬក៏លើ18ឆ្នាំក៏អាចមើលបានដែរប៉ុន្តែបើសិន kid លុះត្រាតែលើ18ឆ្នាំ
ទើបអញមើលបានវារីដរិចណាមានតែដរិចទៅបង្ហាញទៅតែអ្នកដែលលើ18ឆ្នាំទេអញ្ចឹងបើសិនជាយើងមិនមែនជាគិតទេអ្នកណាក៏មើលបានដែរអញ្ចឹងយក only មានថាក្រោម18ក៏មើលបានដែរអូខេ understand អញ្ចឹងមកនេះជាការ edit ក្នុងវីដេអូប៉ុន្តែធ្វើឲ្យយើងពិបាកឧទាហរណ៍ខ្ញុំមានចិត្ត1000វីដេអូ600វីដេអូជាងអញ្ចឹងខ្ញុំអាចធ្វើអញ្ចឹងបានទេអញ្ចឹងខ្ញុំសូមធ្វើការផ្លាស់ប្ដូរកន្លែង setting channel setting តែម្ដងគឺ set channel ទាំងមូលទៅជា channel មិនមែនគិតតែប៉ុណ្្នឹងឯងគឺ sell ទៅគឺ automatic តែម្ដងគ្រប់ channel ទាំងមូលក្លាយទៅជា channel មិនមែនសម្រាប់គិតតោះបន្តទៀតនេះគឺថាចេះ one click ទី1 no made for kid content មានថាមិនមែនធ្វើសម្រាប់ kid content ទេដូចខ្ញុំប្រាប់ចឹងណានេះបើសិនជាជ្រើសឲ្យលើមានថានេះ no it's set this channel not made for kid មានថា set channel ទាំងមូលហ្នឹងមិនមែនជា kid ទេ I never upload content that made for kid អញ្ចឹងទោះបីជាខ្ញុំមានវីដេអូ kid ក៏ដោយហើយអានេះខ្ញុំថាខ្ញុំមិនដែរ upload វីដេអូដែលជាប៉ុណ្្នឹង kid ទេប៉ុន្តែអាហ្នឹងបើសិនជា line ហ្នឹងខុសហ่ะណា YouTube គួរតែបង្កើតមួយដែលថាខ្ញុំមាន kit ផងមានអីផងអញ្ចឹងគួរតែបង្កើត option ឬក៏ឲ្យ require ផ្សេងទៀតប៉ុន្តែវាមានតែមួយខ្សែអញ្ចឹងយើងថាអត់មានជម្រើសទេសិលិចតាមគេទៅថា no តែម្ដងទៅគឺសិលិច channel ទាំងមូលហ្នឹងខ្លាយទៅជាមិនមែន kit តែម្ដងអញ្ចឹងអ្នកក្រោម18ឆ្នាំមើលអត់បានទេអាវីដេអូរបស់ខ្ញុំហ្នឹងណាលើ18ឆ្នាំទើបអាចមើលបានប៉ុន្តែអីជាអាស្រ័យលើ system គេទេព្រោះជាទូទៅ Gmail អ្នកក្រោម18ឆ្នាំបង្កើត email បានទេតែវា system របស់គេចាប់អាស្រ័យលើអ្នកមើលវីដេអូអ្នកនឹងមើលវីដេអូប្រភេទអីគេច្រើនជាងគេតែប៉ុណ្្នឹងឯងបើសិនជា 100% ហ្មងគឺมันអាចមើលបានទេព្រោះក្រោម18ឆ្នាំអ្នកណាបង្កើត email បានអត់បានទេអូខេតោះមកទៀតគេថាតែមិចវីដេអូនេះ mid video boss made for kid and made for, not made for នេះ okay ទីមួយគេបង្កើតគេសិលិចទៅជា channel level ដូចខ្ញុំអញ្ចឹងគេហៅថា channel level នេះហៅថា channel level បើសិនជាយើង set video អញ្ចឹងយើងខ្លាយទៅជា video មាន channel video level វិញនេះបើសិនខ្ញុំជ្រើសអាក្រោមនេះអញ្ចឹងអាកន្លែង video ក្មេងរបស់ខ្ញុំហ្នឹងអា video ក្មេងខ្ញុំទាំងអស់ video ក្មេងเนี่ยวิดีโอក្មេងខេ ID វិដេអូក្មេងរបស់ខ្ញុំនឹងคล้ายទៅជា kit content វានឹងប្រែប្រួលពី public ហ្នឹងដាក់ខាងក្រោមហ្នឹងដាក់ kit content វិញអញ្ចឹងវាទៅជា level វីដេអូវិញគេមិនមែនហៅ channel level ទេគេហៅ level level វីដេអូគឺ level វីដេអូផ្សេងគ្នាអូខេអានេះ level វីដេអូនេះទៀបទៅ level នេះ level ខ្ពស់ហ្នឹងទៅហ្នឹងទៅជាងវាបែងចែកទៅជា level video level វិញហើយបើសិនជា a lot of made for content kit អាហ្នឹងជា level channel វិញណាអូខេវាបែងចែកពីរដាច់គ្នាអាមួយគឺសម្រាប់តែមិនមែនសម្រាប់ក្មេងអាមួយសម្រាប់ក្មេងអាមួយទៀតគឺ boss មានទាំងក្មេងផងមានទាំង video មិនមែនក្មេងផងអញ្ចឹងវាវារៀបចំតាម video តែម្ដងអញ្ចឹងវាខ្លាយទៅជា level video វិញបើសិនជា set មួយមួយដូចខ្ញុំប្រាប់នេះគឺគេហៅថា channel level line នេះណាបើយើង set ចេះគេហៅ channel level ប៉ុន្តែបើ select line នេះទៅជាវីដេអូយើង level វីដេអូវិញមិនមែនទៅជា level channel ទេអានេះគឺ channel គឺរុញសំខាន់វាឲ្យរើស line ហ្នឹងគឺរុញ channel យើងថាតើទិសដៅអតិជនយើងនៅកន្លែងណាបើយើងជ្រើសរើសខុសក៏មានបញ្ហាដែរអញ្ចឹងអ្នកនាងនឹងមើលតាមដានតើបញ្ហាអីគេអូខេអាហ្នឹងភាគច្រើនគឺវា focus ទៅលើសហរដ្ឋអាមេរិកតែម្ដងដូចខ្ញុំដាក់ទីតាំងសហរដ្ឋអាមេរិកក៏ប៉ះពាល់ធ្ងន់ហើយអ្នកដែលមិនមែនសហរដ្ឋអាមេរិកក៏ត្រូវទៅប៉ះពាល់ដែរមិនមែនថាអត់ប៉ះពាល់ទេតាមប្រទេសមួយមួយប៉ុន្តែជាច្បាប់របស់សហរដ្ឋអាមេរិកពួកយើងទីតាំង YouTube នៅសហរដ្ឋអាមេរិកអញ្ចឹងវាត្រូវទៅ follow policy អាមេរិកអូខេអញ្ចឹងគេឲ្យ read more តែម្ដងណាខ្ញុំប្រហែលតែកន្លែងនេះទេតែសំខាន់ជាងគេហើយផ្សេងទៀតគ្រាន់តែគេប្រាប់យើងទេនេះ starting in July and January អញ្ចឹងការផ្លាស់ប្ដូរអញ្ចឹងបានតើតែធ្វើនៅក្នុង YouTube Studio Beta ណាដូចហ្នឹងហៅថា Studio ហើយ Classic YouTube Studio Beta ឯងអូខេអញ្ចឹងចាប់ដើមពីខែមករាទៅគេនឹងធ្វើការ collect មានថាប្រមូលផ្ដុំដាក់ទៅក្នុងច្បាប់របស់គេហើយអញ្ចឹងវានឹងនេះមានន័យថាយើងនឹង disable មានថានឹងបិទពាណិជ្ជកម្ម personal art on the content which review creator making
ណាគេធ្វើការដកពាណិជ្ជកម្ម the personal ad ចេញនៅលើ channel kit content okay then you may see the small change we experience experiment and okay ចឹងវាយើងនឹងឃើញនៅពេលដែល3 4ខែទៅមុខទៀតវានឹងឃើញការផ្លាស់ប្ដូរច្រើនណានេះ list of factor going on ណាគេឲ្យជ្រើសរើសតែម្ដងវាច្រើនតទៀតចឹងវាអាស្រ័យទៅលើ location របស់យើងដូចខ្ញុំប្រាប់ចឹង location យើងមើលកន្លែង location នេះអាកន្លែង general setting ឬក៏ណាឡៃណា channel យើងនេះ country location ហ្នឹងហើយកន្លែង location យើងគឺអាស្រ័យលើ location យើងដែរโอเคអញ្ចឹងគេត្រូវតែឲ្យយើងបដូរ setting as soon as possible នេះកន្លែង channel setting ហ្នឹងគេឲ្យយើងបដូរណាជ្រើសជ្រើសរើសអ្នកមិនធ្វើ kit ពាក់ព័ន្ធនឹងក្មេងក៏ត្រូវដោអ្នកដែលធ្វើពីក្មេងក៏ត្រូវដោដែរបើក្មេងសូមដាក់ខែម៉េងបើសិនមិនមែនក្មេងសូមដាក់ no អូខេសូមដាក់ no ណាបើសិនជាក្មេងច្រើនសូមដាក់ yes បើសិនជាវីដេអូក្មេងតិចសូមដាក់ no ដើម្បីឲ្យ channel យើងរុញទៅមនុស្សដែលក្រោកលើស18ឆ្នាំអញ្ចឹងបើសិនជាវីដេអូយើងធ្វើពីក្មេងប៉ុន្តែយើងដាក់ថា no អញ្ចឹងវីដេអូយើងហ្នឹងក៏បានពាណិជ្ជកម្មហ្នឹងវាតិចតិចដែរលុយបានតិចតិចជាងមុនតែបើដាក់ក្មេងទៅពាណិជ្ជកម្មប្រហែលជាបានថ្លៃព្រោះបានច្រើនមិនបានថ្លៃបានច្រើនដែរព្រោះគេរុញទៅខាង YouTube Kit ប៉ុន្តែវាពងពីវត្តអញ្ចឹងយើងអត់ដឹងថាយ៉ាងម៉េចដែរទេអូខេវាមកអញ្ចឹងគេប្រើ system នរគ្នាគេប្រើម៉ាស៊ីនក្នុងការចាប់ថាតើវីដេអូមួយណាជា kit វីដេអូមួយណាមិនមែន kit ប៉ុន្តែមិនបាន 100% ទេ YouTube ប្រាប់អញ្ចឹងណា not affect not perfect អញ្ចឹង system មិនអាចចាប់បាន 100% ទេដូចវីដេអូខ្លះវាខ្ញុំឃើញក្នុង channel ខ្ញុំមុនណាខ្ញុំបង្ហាញវីដេអូមុនគឺកន្លែងខ្លះវាអត់ទាន់ចាប់ថាវីដេអូ kit ទេវាចាប់បានវីដេអូហ្នឹងគូគំនូរបែបក្មេងប៉ុន្តែវាអត់ចាប់ថា kit មិនដឹងថាម៉េចដែរអញ្ចឹងមិនថាគេប្រាប់ថា not perfect មានថា system ដែលបង្កើតឡើងដើម្បីធ្វើការចាប់អូតូម៉ាទិកហ្នឹងគឺมันបាន 100% ជាក់លាក់ទេអូខេនេះ what's made for kid content អញ្ចឹង we not provide specifically blah made for kid នេះ second audience អូខេ younger kid គេអត់មានច្រើនទេ easy okay ចឹងខ្ញុំបញ្ជាក់ឡើងវិញខ្ញុំគាត់ទៅបង្ហាញពាក់ព័ន្ធនឹងកន្លែងនេះទេខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតអ្នកដែលធ្វើ kit សូមដាក់ kit មានថាឧទាហរណ៍ថា 80% នៃ channel យើងមាន kit ច្រើនសូមដាក់ kit ទៅហើយបើសិនជា 80% មិនមែនជា kit សូមដាក់កន្លែងនេះដាក់ no ហើយពេលបដូរហើយយើងចាំរងចាំតែមើលគោលការណ៍បន្តទៀតប៉ុន្តែយើងត្រូវតែបដូរណាយើងត្រូវតែបដូរអត់អាចទន្ទឹងរងចាំគេapprove គោលការណ៍គេមកយើងបដូរទេយកបដូរទៅហ៊ូហើយវាអាចបើសិនជាអ្នកនរហេបបើកពាណិជ្ជកម្មវាអាចធ្វើឲ្យយើងស្នើសុំម្ដងទៀតឲ្យទៅវាពិបាកដល់យើងទេនេះគោលការណ៍គេមានច្រើនអ្នកនរនេះអានេះគេហៅថារបៀបធ្វើដូចខ្ញុំប្រាប់ចឹងណានេះ YouTube creator are required គេទៀមទាណាតម្រូវឲ្យយើង existing video ហ្នឹង make for kid ឬក៏មិនមែនអញ្ចឹង even creator បើទោះបីជាអ្នកនរនេះមិនមែនធ្វើ content kit ឬក៏ធ្វើ content kit ក៏ដោយអ្នកទាំងអស់នេះត្រូវតែ set audience អាចឲ្យ set audience ដូចជាកន្លែង edit video មកអញ្ចឹងណានេះកន្លែង edit video នេះគេហៅថា set audience ហើយនេះកន្លែង edit នេះ edit ហ្នឹងហៅ set audience ណា set audience ហ្នឹងគឺ not for kid គេហៅថា set audience ហើយគឺ audience របស់យើងមិនមែន kid ទេហើយមួយទៀតគឺកន្លែង channel ទាំងមូលនេះកន្លែង setting នេះគេហៅថា set audience ហើយកន្លែងហ្នឹងโอเค the law youtube អញ្ចឹងការ set audience ហ្នឹងមានតែនៅលើ youtube studio beta ហើយ youtube classic អត់មានទេអញ្ចឹងគេហៅថា add channel level which okay guys kid or not ឬក៏ video level if you choose option you will need existing feature as made for kid or not អញ្ចឹងបើសិនជាយើងជ្រើសរើស video level វានឹងអាចឲ្យយើងជ្រើសរើស optionតែពេលយើងផុសទៅវាឲ្យយើងជ្រើសរើសតើគិតឬមិនគិតអញ្ចឹងវានៅសាំញ៉ាំកន្លែងហ្នឹងបើសិនជាអ្នកនេះអត់ set channel ទាំងមូលនេះអត់ set កន្លែងនេះបើសិនអត់ជ្រើសកន្លែងនេះអញ្ចឹងរាល់ពេលអ្នកនេះផុសវីដេអូកន្លែង YouTube Studio Beta ដូចខ្ញុំប្រាប់នៅវីដេអូក្រោយនឹងមានអាស្រ័យលើខ្ញុំលើ public ណាអញ្ចឹងវានឹងពេលយើងផុសទៅវាឲ្យសួរថាតើយើងគិត content ឬមិនគិត content អញ្ចឹងពេលយើងផុសទៅវាអត់ទៅទេវានៅ error ជាប់កន្លែងហ្នឹងដាក់សញ្ញាបកកំហ1
khẳng đam đấy những khẳng lớn nó lại bây giờ video nó bị ai khẳng có po trên po của hôm bị ai tới thì tôi là dương chơi tha yes or no sân tôi bị ai tới tiệt chẳng và nhóm gặp tha ai dương set channel tăng mu tăng mà đón tới bà sân chia phía rồi video na tra ăn chiềng và tay bà sân chia nọ kia mình thua bị khít ớt bao nhiêu ha thì và tay chẳng ná còn nào thì tôi đã chơi được lại những đây tôi đã bắt đầu lại ở channel thiên năng đại default viên mắt bị tranh lại niệm I want to review you nè chắc nó tới tận thua ca plug đầu lại nó tới chiến nâu tận okay này you need to okay xin your beta okay nó nên prap chăng chăng nghe tha hai đấy bạn chia you nhạc kia nhạc bạc cao video nó tới tại set channel set audience okay hai đấy chăng cứ chỉ cho bạn được bỏ chỉ cho bạn điện thoại thì chỉ cho bạn tại mà đón nè nó nè ok và trong cho bác tiết cho dẫn đến đó tiết cứ chắc mình thế mà xin dưới cô ca bỏ khiến nắng cho mình tặng nghe nghe cái bạc cao mà nghe nghe đến ở nếu muốn ok bạc cao bị trả nó cho bác kê bạc đồ chắc nè however tụi bây giờ đang nàng cái đó not really our system said audience you call because system blah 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 chẳng nào người ta tụi bây giờ nè mà xin cái phương pra mà xin automatic không cả chạp bàn tay chạp nắng vì mà bàm rồi phía rồi tì ok chẳng nhóm bạc mà với những cái chữ cả lấy đại dương thưa ca set up ok để nhóm bạp chẳng cứ ní xâm lập computer ní xâm lập android ní xâm lập ios chẳng nhóm bằng hai anh bẹp bọn nóng computer xong cho tam computer bạp bà tam nhóm mà bà xin chỉ android xong mơ tam ca bạp bà kia nóng android nha ok thì chẳng nhóm set tam bà bọn computer nhóm xong bà hai anh computer chẳng được nhóm bạp chẳng cứ cho tôi can youtube xin dồ hai cho sitting channel xin là sitting tape hay audience nè đối nhóm bạp chẳng cứ dân cancel mà dân cho tôi can studio beta hả dân cho tôi can lại sitting nè tao mà tiếc nó cho tôi can cái line channel channel setting hay chơi chỉ advanced setting nếu cứ chơi cái line set ok này set cho video audience ok set video audience nhưng đây nhưng phải đấy cứ dùng cho tôi can cái line video phải dùng nhé cho tôi video ha dùng chơi chơi edit ok lấy nhưng cần set sẵn nè dùng cho tôi can cái line nè cho tôi can video ha dùng edit nó xong tốt edit nó có miếng này nó khăng crom nè nó dùng ai thằng no for kid chẳng nào cứ nó bây giờ edit tới vì chỉnh function nó ngay vừa là YouTube update hao vậy chẳng vì ai vì chỉnh function lại nâng bảo mình chẳng thế dùng select video tăng mù nó dùng select video dùng select video hao ấy họ đang đợi hình chính nè dùng select má select tăng o của bạn đấy dùng select môi môi của bạn này chẳng dùng thưa cả edit nó autopy nhá dùng thưa cả edit nè select hai dùng thưa cả edit chế nè select audience nè nãy cái hai cái line audience này cứ complete complete này ở video level chẳng để sai nhom set nơi channel level cứ nhom mạch thưa cả edit video thì cứ cái auto một tay tăng mu thêm vào đó tới chia channel level này ok tóm tiết nè do live stream audience nè chẳng là video dùng video live stream á bây giờ like nó có thử vì ao dương cầm nọ đây bây giờ dương like nó muốn like nó bị ao chơi ta chia sản phẩm kit được còn mẹn kit bị like nằng chẳng vì tranh được khnía bị like nó vì tranh một tông ao dương cầm nọ audience sản phẩm kit được mình kit tiền chẳng số tha ta mình là bài ca lắng là bây đại content và dương nó made for kit ok và sau này dương set cái like nè à like sẽ thiên nó sẽ kit ta mình lại ca lắng chẳng cái prap này chấp đi khai mạc ra tới dương năng limit collect data mình tha cầm nốt ca ở promote dom nơi content kit tới chỉ chụp bắp chụp mũi chụp bắp với dương mình tha dương năng chấp đá ấm bất nơi feature mũi cầm nuốt đối chia comment ưu tòa hoa chạy đầy mũi nó không biết đâu phải nhầm khi nào lấy nhầm cho tôi can YouTube nhưng đồng hành thay vì bật ích là à lấy nhóm bật luôn ai đấy mà non YouTube bật nhóm tệ như nhóm bật luôn ai thì là nhóm khoảng bà hai nó p đã bị thằng anh à cô tới viên phơ cá bật đấy là thì mỗi việc bật notification nhé nó hiểu notification à rồi bé liên nhỉ anh ạ cứ phơ cá bật và sân chỉ dương set channel dương thanh no content kit nó lên channel dương chẳng nhẹ đài thọ mơ bị tổ kit phải dương nó lên channel dương nắng tụ bay dương po bị tổ thay tiết có bị ọt miền ấy đài có bạn ở tour thay thay này ok tí mối này cái prap hay ta cái tha bất comment nè comment
Okay, comment comment at turn off là bật comment bật nội trợ cam và ta này nhưng mà toàn bật tiếp nội trợ cam như mưa hợp xây đó bật bài nội trợ cam nhưng bật chào ấy tại nên nhập bài của sân phổ biến bùng rèn nhưng hỏi là bị bây hiểu đấy nè muốn thử cả bật cam cho đó nè comment at turn off cho nên thử cả bật comment chân YouTube nó thử cả bật auto một tí tại mà đó nó lơ channel phải dương nó lơ video phải dương chung bộ video kit តោះមកទៀត notification notification ខ្ញុំប្រាប់ចឹងអាកន្លែងនេះអារៀងវិញនេះអារៀងនេះអាគ្រូក៏ដឹងហ្នឹងវានឹងធ្វើការបិទអញ្ចឹងទោះបីខ្ញុំផុសវីដេអូពាក់ព័ន្ធនឹងឃីតតទៅទៀតក៏អ្នកនរអាចទទួលបានដែរចំពោះអ្នកនរធ្លាប់មើលវីដេអូខ្ញុំពីមុនមកហើយចុច subscribe ដើម្បីមើលឃីតហ្នឹងណាលែងមានហើយអូខេវានឹងធ្វើការ small change in the view man អញ្ចឹងមានថាផ្លាស់ប្ដូរបន្តទៀតនៅពេលរយៈពេល2 3ថ្ងៃទៅមុខទៀតแต่ more importantly we want self personal ads on the kit content មានថាអាច្បាស់មានថាសំខាន់ជាងគេនោះគឺយើងដកពាណិជ្ជកម្មចោលតែម្ដងអត់ឲ្យមានពាណិជ្ជកម្មទៀតទេអញ្ចឹង require នេះដោយសារច្បាប់របស់សហរដ្ឋអាមេរិកទេណាដោយសារច្បាប់គេយើងធ្វើការដកអញ្ចឹងមានថាអា personal ad ហ្នឹងគឺអត់មានលើ content kit ទៀតទេចឹងលុយបានធ្លាក់ណាធ្លាក់ដោយសារពីមុនមាន2ខ្ញុំអត់ច្បាស់ខ្ញុំអត់ចាំថាមួយទៀតអាគេហៅថាពាណិជ្ជកម្មអីទេតែមាន2អាមួយ personal ad មួយទៀតស្អីគេទេភ្លេចអីតែមាន2ពាណិជ្ជកម្មមាន2ខុសគ្នាណាចឹងដូចខ្ញុំប្រាប់ចឹងវីដេអូខ្ញុំអាឃីតហ្នឹងនៅតែរលុយបានហ្នឹងប៉ុន្តែទោះថាក្មេងអាយុលើ8 10ឆ្នាំទៅអាចមើលបានអូខេ next if you set channel made a kidនេះអញ្ចឹងនៅពេលខែមករាទៅបើសិនជា channel របស់យើងនឹងធ្វើដើម្បី kit វីដេអូ live stream ក៏ដោយក៏ feature about one following ទីមួយ story community tab notification bell channel membership or sell what letter sales playlist okay starting in november channel set as kit one about sign up for channel membership អញ្ចឹងគេឲ្យយើងណាធ្វើការបិទមួយចំនួនអញ្ចឹងមកថាបើសិនជាយើងធ្វើខុសអាកំណត់ audience មិញណាកំណត់អ្នក subscriber អ្នកមើលហ្នឹងខុសតើវាយ៉ាងម៉េច incorrectly ហ្នឹងអញ្ចឹងបើសិនជាយើងធ្វើខុសណា this change are require a part of stream blah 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 general will help you blah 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 location require whether you made for kit or not if you fail audience you blur face issue okayបើសិនជាយើងជ្រើសរើសខុសបើសិនជា channel របស់យើងហ្នឹងធ្វើខិតច្រើនជាងហើយយើងជ្រើសថា no មានថាយើងនៅមានបញ្ហាតិចតួចណាវាធ្វើការ law តែម្ដងណាដកពាណិជ្ជកម្មចោលទៅអញ្ចឹងណាដកពាណិជ្ជកម្មដកអីអញ្ចឹងទៅឬក៏ disable monetization ហ្នឹងទៅហើយធ្វើការ review ឡើងវិញទៅប៉ុណ្ណឹងអូខេអញ្ចឹងគេប្រើម៉ាស៊ីនធ្វើពិនិត្យនៅ channel របស់យើងអញ្ចឹងគេប្រើម៉ាស៊ីនក្នុងការត្រួតពិនិត្យណាទោះបីអ្នកនរគ្នា set channel របស់យើងហ្នឹងថាមិនមែនខិតឬក៏មិនខិតក៏ដោយក៏គេចាប់បានដែរព្រោះវាប្រើម៉ាស៊ីនដើម្បីត្រួតពិនិត្យអញ្ចឹង however our system set your audience for because system not identify content at the authorized made by kit okay how do I know if I set my channel audience correctly how do I know តើដឹងរបៀបម៉េចអញ្ចឹង unfortunately វាគួរឲ្យសោកស្ដាយដែរបើសិនជាយើង unable provide audience on whether actually set audience made for kit provide some and made kit directly made for kit ព្រោះឯមើលមិនតន់ទេបកមិនចាញ់ទៀតលុយលោក okay automatic system it's not affect we need over audience setting choice delay error but it's most cost we blah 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 for kitIf you don't set your audience as made kit also writing it should have been you first check out have ពិចារណាករណី what do you to say my video made for kit but I disagree បើសិនបើ YouTube គេឆ្លើយថា channel វីដេអូយើងហ្នឹងធ្វើដើម្បី kit ប៉ុន្តែយើងអត់យល់ព្រមទេតើវាធ្វើអីខ្លះIf you haven't set your video audience yet,
YouTube may set your audience for you. នេះចឹងបើសិនជាយើងអត់ set ខ្លួនឯងទេ YouTube set ខ្លួន set ឲ្យណា set ឲ្យចឹងគេធ្វើការ set ថាតើ channel វីដេអូណាសម្រាប់ kid វីដេអូណាសម្រាប់មិនមែន kid ចឹងខ្ញុំប្រាប់ចឹងគឺគេហៅថានេះយើងបកមកវិញបកថយក្រោយវិញគេហៅថា set level channel និង video level okay ចឹងនេះកន្លែងនេះបើសិនជាយើងអត់ set ខ្លួនឯងដាក់កន្លែងនេះអូតូម៉ាទិចហើយយើងអត់តន់ចេះចឹង YouTube នឹងធ្វើការ set យ៉ាងម៉េចទី1វានឹងចេញកន្លែង video ខ្មែរដែលថា content with kid content ចឹងមកចឹងវានឹងបែងចែកឲ្យយើង okay វានឹងបែងចែកឲ្យយើងកំភៃពេកប៉ុន្តែធ្វើខ្លួនឯងទៅល្អជាងហើយវានឹងគិតនេះនេះអា review audience setting នេះអញ្ចឹងពេលដែលយើងផុសទៅវាសាំញ៉ាំតែប៉ុណ្ណឹងពេលយើងផុសពេលយើងផុសបើសិនជាយើងយកអានេះ I want to review the setting every video អញ្ចឹងពេលផុសទៅវានៅសួរចុះសួរឡើងសួរចុះសួរឡើងនៅហ្នឹងឲ្យយើងគ្រីសរហូតមុនយើងផុសវីដេអូហើយយើងគ្រីសថាតើវាក្មេងឬមិនមែនសម្រាប់ក្មេងអញ្ចឹងវានាំឲ្យសាំទេខ្ញុំដាក់កន្លែងតែម្ដង set channel ទាំងមូលឲ្យទៅជាមិនមែនគិតតែម្ដងទោះបីមានវីដេអូក្មេងក៏ដោយក៏អ្នកដែលចូលមើលវីដេអូខ្ញុំតើតាយុលើស8 10ឆ្នាំទើបអាចមើលមើលបានហើយវានឹងចេញសំណួរប្រហែលជាតិចទៀតនឹងវាអាប់ដេតសំណួរបើសិនជាអ្នកនរគ្នាមានក្មេងឬកូនអ្នកនរគ្នាមើលហើយប្រើទូរស័ព្ទអ្នកនរគ្នាអញ្ចឹងវានឹងសួរសំណួរថាតើយើងយល់ព្រមឲ្យក្មេងនឹងមើលវីដេអូនឹងអត់អញ្ចឹងត្រូវការឪពុកម្ដាយដើម្បីធ្វើការ agree មានថាយល់ព្រមនៅការមើលប៉ុណ្ណឹងអញ្ចឹងបើយើងអត់អត់ព្រលព្រមទេវីដេអូនឹងអត់ចាក់បានទេបើថាយល់ព្រមពីឪពុកម្ដាយមុននឹងក្មេងនឹងមើលតើតើយល់មានការយល់ព្រមពីឪពុកម្ដាយថាតំបន់ណាឈ្មោះអីឈ្មោះអីចឹងដែរណាវានឹងមានយើងនឹងមើលឃើញការវិវត្តនៅមុខទៀតចំពោះកលការគេអូខេមានតែប៉ុណ្្នឹងទេហើយ send feedback ទៀតបើសិនជាវីដេអូហ្នឹងមិនមែនក្មេងខ្ញុំទៀតណាអូខេតែ send feedback ខ្ញុំអត់តជួបទេខ្ញុំរូបតែអាកន្លែងនេះថាសួរយើងថាតើយើងសម្រាប់ kit ឬក៏មិនមែន kit តែ send feedback យើងមើលតទៀតថាតើវាវិវត្តទៅយ៉ាងម៉េចទៀតបាទអរគុណច្រើនមានតែប៉ុណ្្នឹងទេគឺជាការបង្ហាញ detail ពាក់ព័ន្ធនឹងកលការរបស់ kit ណាទាំងមូលតើតើវាត្រូវផ្លាស់ប្ដូរយ៉ាងម៉េចថាតើវាជួបហានិភ័យយ៉ាងម៉េចតែចង់មិនចង់ក៏យើងត្រូវតែធ្វើដែរអស់នេះណា Determination is your content is made for kids នេះវាមានច្រើន regarding to location the site the location របស់យើងបើសិនជាអ្នកនរដាក់ location នៅអាមេរិកគឺវាហានិភ័យខ្ពស់ជាង location នៅតំបន់ផ្សេងផ្សេងហើយបើទោះបីជាយើងដាក់ country ហ្នឹងដាក់កន្លែង country នេះដាក់ countryដាក់មិនមែន USA ក៏ដោយក៏យើងត្រូវតែដែរយើងត្រូវតែបដូរ audience ដែរដូរអា channel setting ទៅជា kit ឬក៏មិនមែន kit យើងត្រូវតែបដូរទៅតាមនឹងដែរมันអាចអត់ដូរបានទេគេមាននេះទោះបីជា subject មានថាចំណងជើងវីដេអូឬក៏អត្ថន័យវីដេអូឬក៏អ្នកដែលមើលវីដេអូឬក៏អ្នកលេងវីដេអូហ្នឹងសំដែងណាអ្នកគិត model អ្នកដែលសម្ដែងវីដេអូហ្នឹងឬក៏ include character ហើយវីដេអូយើងមិនមែនសម្ដែងគិតទេប៉ុន្តែអាចរិះលក្ខណៈយើងសម្ដែងហ្នឹងគឺតាក់ទាញក្មេងក៏វាចាប់ទុកទៅជាក្មេងដែរតបទៀត language ហ្នឹងមានថាភាសានិយាយចេញទៅគឺតាក់ទាញក្មេងតាក់ទាញក្មេងក្រោមអាយុ13ឆ្នាំគឺក៏គេចាត់ទុកថាជា content kid ដែរ Okay wherever include video song នេះ game នេះSimple game, a simple song or game, or early education. Oh, hey, some people are here. Whether the video include activity that appeal to children. Behind the comment, ha, link, or simple song, or game, สำหรับ that thing comment, yeah, comment, คือการตกเทียบ content คิดได้មាន including song វីដេអូយើងនឹងធ្វើពីមិនមែនតែទាំងក្មេងតែវីដេអូហ្នឹងបញ្ចូលបទចម្រៀងក្មេងចូលក៏គេចាត់ទុកថាជា content ក្មេងដែរអូខេ how old is kid kid ហ្នឹងគឺក្រោម13ឆ្នាំណា13ឆ្នាំក្រោម13ឆ្នាំឬក៏អាស្រ័យទៅលើ country របស់យើងប៉ុន្តែទោះបីជាយ៉ាងណាគឺគេ follow ទៅតាមគោលច្បាប់របស់សហរដ្ឋអាមេរិកយើងត្រូវតែបដូរទៅតាមសហរដ្ឋអាមេរិកដែរ90%ទៅតែបដូរទៅតាមសហរដ្ឋអាមេរិកទោះបីជាប្រទេសយើងគឺថាក្រោម8 10ឆ្នាំទៅគេហៅថាក្មេងប៉ុន្តែអាមេរិកក្រោម13ឆ្នាំគេហៅថាក្មេងអូខេយើងលើស18ឆ្នាំបានហៅថាមនុស្សពេញវ័យអញ្ចឹងទៅ
តែយើងត្រូវតែបដូរទៅតាមគេទៅកុំឆ្ងល់ពេកកុំឲ្យមានបញ្ហាណាដាក់ចេះមក set not for kid មកទោះបីជាវាមានតអូ kid ក៏ដោយយើងដាក់ទាំងមកណាមិនមែនសំទោសមិនមែនទេ kid ហើយយើងមានភាគរយតិចជាងវីដេអូផ្សេងអូខេបាយបាយសង្ឃឹមថាអ្នកនរនេះនឹងយល់ណាកាន់តែច្បាស់ពាក់ព័ន្ធនឹងការចេញវីដេអូខ្ញុំជាលើកទី3ពាក់ព័ន្ធនឹង kid content អរគុណច្រើនបើសិនជាមានចំណុចណាបញ្យល់មិនទាន់ច្បាស់សូមអធិស្ឋានផងព្រោះការបកប្រែផ្ទាល់អញ្ចឹងវាពិបាកបន្តិចដែរហើយខ្ញុំគ្រាន់តែបញ្យល់ឲ្យអ្នកនរកាន់តែយល់តិចតិចជាមួយនឹងការផ្លាស់ប្ដូរថ្មីរបស់ YouTube តែប៉ុណ្្នឹងហើយចំណុចសំខាន់គឺចង់ឲ្យអ្នកនរ set channel ទេដូចខ្ញុំប្រាប់អញ្ចឹងវីដេអូ kid ច្រើនសូមដាក់ kid វីដេអូ kid មិនច្រើនទេសូមដាក់ no មកអូខេ Bye-bye.